ចានៅប្រទេសជប៉ុនគឺគេអាចញ៉ាំផ្កាសាគុរ៉ាបានបងប្អូនចាប្លែកភ្នែកទៀតហើយគឺគេយកវាទៅធ្វើជាជ្រក់ចាដោយប្រើទឹកខ្មេះធ្វើអំពីគៀមបួយចាគេអាចយកទៅផ្ទាប់ញ៉ាំជាមួយនឹងអាហារផ្សេងតាមចំណង់ចំណូលចិត្តឬក៏បងប្អូនអាចយកទៅឆុងនៅក្នុងទឹកក្តៅក៏បានដែរចាញ៉ាំហើយមានអារម្មណ៍ថាស្រស់ស្រាយដូចជាស្ថិតនៅក្នុងពិភពផ្កាសាគុរ៉ាដ៏ស្រស់ស្អាតអញ្ចឹងហើយផ្កាសាគុរ៉ាដែលនេះខ្ញុំយកមកប្រើនៅក្នុងវីដេអូថ្ងៃនេះគឺយើងទិញមកពីទីផ្សារចាមិនមែនបេះមកពីទីសាធារណៈទេចានឹងខ្ញុំនឹងបង្ហាញអំពីសកម្មភាពដែលស្វាមីនឹងខ្ញុំគាត់ធ្វើជ្រក់ចាហើយក៏បង្ហាញអំពីទេសភាពដ៏ស្រស់ស្អាតនៅរដូវនេះគឺផ្កាសាគុរ៉ាប្រភេទយ៉ាអេសាគុរ៉ាកំពុងតែរីកស្គុះស្គាយចាស្រស់ស្អាតខ្លាំងមែនទែនចាចង់ដឹងថាជ្រក់ផ្កាសាគុរ៉ាដែលញ៉ាំទៅមានរសជាតិស្តៀងនឹងញ៉ាំជ្រក់គៀមបួយបងប្អូនតើគេធ្វើរបៀបម៉េចដែរចាយើងចង់ទិញជ្រក់មកពីទីផ្សារក៏បានហើយយើងចង់យកមកធ្វើនៅផ្ទះខ្លួនឯងក៏បានដែរបងប្អូនចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនចាថ្ងៃនេះគឺយើងមកមើលអំពីការធ្វើជ្រក់ផ្កាសាគុរ៉ាជាមួយគ្នាចានេះគឺជារដូវផ្កាសាគុរ៉ារីកចានៅក្នុងកំឡុងពាក់កណ្ដាលខែមេសានៅក្នុងប្រទេសជប៉ុនផ្កាយ៉ាអេសាគុរ៉ានេះគឺរីកស្គុះស្គាយចាគេមានលក់នៅទីផ្សារនាងខ្ញុំក៏បានទិញយកមកធ្វើជាជ្រក់ប៉ុន្តែទិញមកទុក 4-5 ថ្ងៃហើយបងប្អូនដោយសារតែរវល់ការងារពេកចាថ្ងៃនេះទីបំផុតបានធ្វើបង្ហាញជូនបងប្អូនហើយក៏ដកយកស្រទាប់ផ្កាណាដែលខូចចេញចាដោយសារតែទុកយូរថ្ងៃអញ្ចឹងណាបងប្អូនចាដោយសារតែនាងខ្ញុំទុកនៅក្នុងទូទឹកកកអញ្ចឹងទុកបានយូរដែរបងប្អូនចាពណ៌របស់វាគឺមិនទាន់ប្រែប្រួលហើយក៏អត់ទាន់ខូចដែរចាបន្តិចទៀតនេះនាងខ្ញុំនឹងបង្ហាញជូននៅវិធីធ្វើទាំងអស់គ្នាចាដែលជនជាតិជប៉ុនហ្នឹងគាត់និយមធ្វើនៅផ្ទះរៀងខ្លួនហើយសម្រាប់អ្នកដែលគាត់អត់ចេះធ្វើចាគេមានសរសេរជាកូនក្តារតូចមួយដាក់នៅក្នុងថង់ផ្កាសាគុរ៉ាហ្នឹងមកជាមួយគ្នាបងប្អូនដើម្បីឲ្យយើងរៀនធ្វើចាឥឡូវស្វាមីនាងខ្ញុំគាត់ចាប់ផ្ដើមយកផ្កាសាគុរ៉ាហ្នឹងទៅលាងទឹកចាដើម្បីឲ្យវាជ្រុះកំតិចកំទីដីអីអញ្ចឹងណាបងប្អូនចាសម្រាប់ការលាងសម្អាតគឺយើងលាងបានពី3ទឹកអញ្ចឹងណាបងប្អូនហើយយើងថ្នមដៃចាកុំឲ្យវាជាប់ចាបើសិនជាយើងមានពេលអាចកាត់កន្លែងរឹងចេញណាបងប្អូនចាបំបែកចកោមវាក៏បានដែរចាប៉ុន្តែអ្នកខ្លះគាត់ចូលចិត្តមើលឃើញចកោមអញ្ចឹងស្អាតណាពេលដែលយើងធ្វើទៅជាជ្រក់ចានេះនឹងខ្ញុំនឹកឃើញជ្រក់ផ្កាថ្ងាន់ដែលបងប្អូននៅស្រុកខ្មែរចាគាត់និយមធ្វើចានេះយើងលាងហើយយើងយកមកដាក់ជាមួយនឹងกระดาษ kitchen paper ចាជូតវាឲ្យស្ងួតចឹងទៅប៉ុន្តែដោយសារតែធ្វើអញ្ចឹងគឺយូរពេកចាអញ្ចឹងមិនបាច់ក្បាច់ក្បូរអីទេយើងយកទៅដាក់នៅក្នុងចាកតូមួយអាចបង្វិលទឹកចេញឲ្យលឿនបំផុតណាចាដោយសារតែយើងអត់មានពេលច្រើនបងប្អូនអញ្ចឹងហើយយើងដាក់បបិលអញ្ចេះវិញចាលឿនជាងគ្រាន់តែបិទគម្របឲ្យជិតទៅហើយយើងមូលវាចាបបិលមួយជុំពីរជុំចា10-20ជុំទៅឲ្យចេញទឹកចាវាខ្ទាតទឹកចេញមកអញ្ចេះដោយសារតែវាមានស្រទាប់ច្រើនផ្កាហ្នឹងអញ្ចឹងហើយវាជាប់ទឹកច្រើនណាបងប្អូនចានៅពេលដែលយើងដកចេញមកមើលគឺថាឃើញទឹកឡើងចង់កន្លះកែវដែរចានេះរួចរាល់ជាការស្រេចហើយយើងចាក់ផ្កាសាគុរ៉ាយើងចេញមកហើយយើងយកវាទៅទុកមួយឡែកចាចំណែកផ្កាសាគុរ៉ាដែលនៅសល់គឺយើងយកវាមកបង្វិលឲ្យអស់ទឹកបន្តទៀតបងប្អូនបន្ទាប់មកយើងត្រៀមជាមួយនឹងទឹកខ្មេះចាដែលធ្វើអំពីផ្លែអ៊ឺម៉ិឬក៏គេហៅថាផ្លែគៀមបួយបងប្អូនមានរសជាតិជូរឆ្ងាញ់មែនទែនហើយជាពិសេសគឺមានពណ៌ស្រស់ស្អាតចាចំណែកអំបិលគឺយើងដាក់ប្រហែលជា 30% នៃចំណុះផ្កាសាគុរ៉ាចាបន្ទាប់ពីលាងទឹកស្អាតហើយយើងចាប់ផ្ដើមយកទៅថ្លឹងមើលថាតើចំណុះផ្កាសាគុរ៉ាយើងនឹងប្រមាណក្រាមដែរចាឃើញ182ឯងបងប្អូនចាអញ្ចឹងហើយយើងក៏យកទៅគុណជាមួយនឹង 30% ចាគុណនឹង30ចែកនឹង100ទៅឃើញហើយចានេះអ្នកធ្វើទ្រាំមិនបានក៏ចង់ដឹងរសជាតិចាភ្លក់មើលមួយម៉ាត់ទៅថាតើផ្កាសាគុរ៉ានេះមានរសជាតិយ៉ាងម៉េចចាគឺល្វីងតិចទេបងប្អូនចាបន្ទាប់មកទៀតគឺយើងមកថ្លឹងអំបិលចាយើងយកតែ 30% នៃចំណុះផ្កាសាគុរ៉ាទេចាអញ្ចឹងហើយកុំច្រើនពេកទេបងប្អូនចាបើសិនជាយើងដាក់សាគុរ៉ា10ភាគចាយើងដាក់អំបិល3ភាគហើយយើងអាចយកទៅរោយអញ្ចេះបងប្អូនចារោយវាឲ្យចូលជាតិចាចង់ច្បល់ក៏បានកលុកក៏បានដែរចាគេធ្វើអញ្ចឹងដើម្បីឲ្យវាកាត់ជាតិល្វីងនៅក្នុងផ្កាសាគុរ៉ានឹងចេញចាអត់ទាន់ចេញជាជ្រក់អញ្ចេះទេបងប្អូនចាយើងត្រូវទុកវាចោលមួយយប់សិនចាអ្នកខ្លះក៏ទុក2យប់បងប្អូនប៉ុន្តែនាងខ្ញុំទុក1យប់កន្លះចា1យប់ហើយ1ថ្ងៃទៀតចាឥឡូវស្វាមីនាងខ្ញុំគាត់ចាប់ដើមកលុកឲ្យបងប្អូនចានិយាយពីថាសបាយបើដឹងថាសបាយអញ្ចឹងធ្វើជ្រក់ផ្កាសាគុរ៉ានឹងតាំងពីយូរហើយ
ចានេះខ្ញុំសោយរហូតនៅក្នុងវីដេអូហ្នឹងចាតែប៉ុណ្ណេះប៉លហើយផ្កាសាការ៉ាហ្នឹងបងប្អូនចាំមើលចាចូលជាតិឬក៏យ៉ាងណាដែរចានេះនាងខ្ញុំមកឆែកមើលបន្តិចចាឃើញថាអំបិលនៅតាមអំបិលហើយសាការ៉ាក៏នៅតាមសាការ៉ាដែរចាអញ្ចឹងហើយក៏ឲ្យចុងភៅយើងក្លុកបន្ថែមទៀតចានេះយើងក្លុកសពអស់ហើយយើងអាចយកដៃមកច្បល់បន្ថែមទៀតទៅណាបងប្អូនចាឃើញថាផ្កាចាប់ផ្ដើមចូលជាតិបដាហើយចាប់ផ្ដើមប្រែពណ៌ចានេះពណ៌រៀងស្រស់ជាងមុនបន្តិចណាបងប្អូនចានេះផ្កាចាប់ផ្ដើមក្តោបចូលគ្នាចាឃើញឡើងកំពុំស្អាតអញ្ចេះចាយើងត្រាំទុកមួយយប់បងប្អូនស្អែកឡើងចាំយើងយកទឹកខ្មេះធ្វើអំពីអ៊ឺមេចាធ្វើអំពីផ្លែគៀមបួយហ្នឹងយកទៅចាក់ពីលើទៀតចានេះក្រោយពីទុកបានមួយយប់មួយថ្ងៃបងប្អូននាងខ្ញុំពូតអំបិលចេញឲ្យអស់ចាបន្ទាប់មកចាក់ទឹកខ្មេះដែលធ្វើអំពីផ្លែគៀមបួយហ្នឹងចាចាក់ចូលឲ្យច្រើនបន្តិចទៅចាដាក់កន្លះចានអីក៏បានដែរឲ្យទៅលិចផ្កាហ្នឹងចាដើម្បីឲ្យវាជ្រាបជាតិគៀមបួយនឹងចូលណាបងប្អូនគឺរសជាតិជូរចាប៉ុន្តែរសជាតិជូរឆ្ងាញ់ណាស់បងប្អូនចាគ្រាន់តែនឹកឃើញរសជាតិទឹកខ្មេះហ្នឹងចាស្រក់ទឹកមាត់តែម្ដងចាអ្នកខ្លះគាត់ត្រាំតែ2យប់អីទេគឺគាត់យកទៅហាលសម្ងួតឲ្យស្ងួតណាគាត់យកទៅធ្វើដូចជាតែអញ្ចឹងចាគេអាចយកទៅឆុងជាមួយនឹងទឹកក្តៅចាញ៉ាំដូចតែអញ្ចឹងឬក៏អាចញ៉ាំក្រៀមចាញ៉ាំដូចជាគៀមបួយអញ្ចឹងណាបងប្អូនចាប៉ុន្តែបើសិនជាយើងទុករយៈពេល1សប្តាហ៍គឺចេញរូបរាងបែបនេះបងប្អូនទៅជាជ្រក់គៀមបួយផ្កាសាគុរ៉ាចាឥឡូវវីដេអូអំពីការធ្វើជ្រក់គៀមបួយផ្កាសាគុរ៉ាបានចប់ហើយចានាងខ្ញុំមកបង្ហាញបងប្អូននៅដើមផ្កាសាគុរ៉ានឹងតែម្ដងចាំមើលនេះឡើងចកោមស្អាតអញ្ចឹងណាបងប្អូនចាមានលាយជាមួយនឹងស្លឹកចុងត្រួយចាដោយសារតែប្រភេទផ្កានេះគឺផ្កានៅក្នុងខែ4ចាខែមេសាហ្នឹងចាដោយសារតែខែនេះគឺមានកម្ដៅថ្ងៃច្រើនចាអញ្ចឹងរុក្ខជាតិនានាចាប់ផ្ដើមលូតលាស់ត្រួយខ្ចីដូច្នេះហើយដើមផ្កាសាគុរ៉ាយ៉ាអេសាគុរ៉ានេះគឺមានត្រួយលាយជាមួយនឹងផ្កាអញ្ចឹងទៅចាំមើលទៅផ្កាគឺមានពណ៌ស្អាតចាចេញពណ៌ផ្កាឈូកអញ្ចេះប៉ុន្តែមិញនៅពេលដែលយើងធ្វើវីដេអូគឺយើងប្រចាំងភ្លើងពណ៌សចាអញ្ចឹងហើយយើងមើលទៅផ្កានេះចេញពណ៌បែករាងចុងឈូកបន្តិចចានៅពេលដែលយើងមើលជាក់ស្ដែងនៅខាងក្រៅចាវេលាម៉ោង5ល្ងាចគឺមានពណ៌អញ្ចេះឯងចានេះគឺជាដើមតូចហើយមានចេញផ្កាតិចដែរបងប្អូនបើសិនជាដើមធំចាមានផ្កាច្រើនតើបងប្អូនទៅជាមួយនឹងខ្ញុំចានៅខាងមុខនោះគឺមានដើមផ្កាសាគុរ៉ាធំចាមានផ្កាច្រើនមែនទែនចានៅចិត្តចំណតឡានក្រុងគេមួយដែរបងប្អូនអញ្ចឹងហើយអ្នកដំណើរដែលរងចាំឡានក្រុងគឺគាត់អាចគយគន់ទេសភាពផ្កាដ៏ស្រស់ស្អាតនៅទីនេះចាក៏ចង់ដឹងដែរថាដើមផ្កានេះគេដាំដល់ណាអញ្ចឹងហើយយើងក៏ចេះតែដើរបន្តដំណើរទៅមុខទៀតទៅហើយនៅចិត្តហ្នឹងគឺមានសួនផ្កាមួយចាមានផ្កាស៊ឺស៊ឺជីចាកំពុងតែរីកស្រស់ស្អាតខ្លាំងមែនទែនចាគឺឃើញសុទ្ធតែផ្កាចាឡើងក្រហមឆ្អិនឆ្អៅស្រស់អញ្ចេះចាប្រភេទផ្កានេះគឺមានច្រើនពូច្រើនដំបូលដែរបងប្អូនចាមានតូចមានធំហើយចេញជាចកោមចាមើលទៅស្តៀងនឹងផ្កាលីលីដែរចាផ្កានេះគេដាំអមសងខាងផ្លូវបងប្អូនចាប៉ុន្តែដោយសារតែទើសជាមួយនឹងបង្គោលភ្លើងគឺគេកាត់ចោលអស់ខ្លះបងប្អូនមើលឃើញមេគេកាត់ចោលចាប៉ុន្តែសូមសរសើរផ្កានឹងតែម្ដងបងប្អូនទោះជាកាត់មេឃយ៉ាងណាក៏ដោយគឺចេញផ្កាឡើងច្រើនអញ្ចឹងឲ្យតែមានមេឃគឺមានផ្កាចាហើយខ្យល់កំពុងតែបក់មកវូចាចាត្រជាក់ខ្លាំងមែនទែនចាស្រទាប់ផ្កាសាគុរ៉ាក៏ចាប់ផ្ដើមរុះរោយតាមខ្យល់មកចាដូចជាព្រិលធ្លាក់អញ្ចឹងចាពិតជាស្រស់ស្អាតមែនទែនចានេះគឺជាស្រទាប់ផ្កាសាគុរ៉ារបស់ប្រភេទផ្កាសូមេយ៉ូស៊ីណូលាយជាមួយគ្នាដែរបងប្អូនចាកាលណាផ្កាសូមេយ៉ូស៊ីណូនឹងចាប់ផ្ដើមរុះរោយគឺផ្កាយ៉ាអេសាគុរ៉ាចាប់ផ្ដើមរីកប្រងព្រាដែរបងប្អូនកន្លែងនេះគេមានធ្វើដូចជាសួនអញ្ចឹងណានោះបងប្អូនមើលទៅខាងឆ្វេងដៃនាងខ្ញុំចាគឺជាប្រភេទផ្កាសូមេយ៉ូស៊ីណូចាំមើលទៅឃើញមានស្រទាប់ផ្កានៅជាប់ខ្លះហើយខ្លះទៅក៏ចាប់ផ្ដើមជ្រុះមកអញ្ចេះចាប់ពេលឈរចំពីក្រោមដើមផ្កាសាគុរ៉ាដែលមានផ្កាច្រើនអញ្ចេះមានអារម្មណ៍ថាហាក់ដូចជានៅក្នុងពិភពសួគ៌នៃផ្កាសាគុរ៉ាយ៉ាអេសាគុរ៉ាបងប្អូនចាពិតជាអត់ចង់បន្តដំណើរទៅមុខទៀតទេចាចង់តែអង្គុយមើលនៅនឹងឯងចានេះបើសិនជាបងប្អូនអញ្ជើញមកលេងប្រទេសជប៉ុនចាក្នុងកំឡុងសប្តាហ៍ទី3ក្នុងខែមេសាប្រកាសជាបានឃើញប្រភេទផ្កាយ៉ាអេសាគុរ៉ានេះហើយកុំភ្លេចទៅទិញផ្កាសាគុរ៉ាយកមកទុកធ្វើជ្រក់ផងបងប្អូននៅរដូវផ្ការីកច្រើនចេះចានៅតាមទីផ្សារកសិករមួយចំនួនគឺគេមានលក់ហើយចាយើងអាចទិញយកមកធ្វើជ្រក់ឬក៏ទិញយកមកតាំងលម្អនៅផ្ទះបានចាអ្នកខ្លះទៅគាត់យកទៅធ្វើជា tempura ចាគាត់យកទៅបំពងញ៉ាំដែរ
ចាអញ្ចឹងហើយទោះបីជាយើងឃើញផ្ការីកស្រស់ស្អាតចារីកច្រើននៅតាមទីសាធារណៈអញ្ចេះក៏ដោយគឺយើងអត់អាចបេះបានទេបងប្អូនចាសម្រាប់ជនជាតិជប៉ុនគាត់អត់ចង់ឃើញយើងបេះផ្កានៅតាមទីសាធារណៈអញ្ចឹងទេចាបងប្អូនឃើញផ្ការីកច្រើនអញ្ចេះចាមានអារម្មណ៍ស្រស់ស្រាយដូចជានាងខ្ញុំដែរឬក៏អត់ចាសម្រាប់នាងខ្ញុំគឺសប្បាយចិត្តខ្លាំងមែនទែនចាពេលបានដើរមើលនៅតាមវិថីសាគុរ៉ានៅទីក្រុងមួយនេះចាគេមានសរសេរដាក់ផ្លាកថាវិថីសាគុរ៉ាចាប៉ុន្តែឃើញស្វាមីនាងខ្ញុំគាត់ពាក់ម៉ាស់រហូតដល់បងប្អូនចាដោយសារតែកំឡុងរដូវកាលនេះគឺមានលំអងផ្កាស្រល់ចាចឹងហើយធ្វើឲ្យអាឡែស៊ីចំហដែរចាបងប្អូនឃើញនាងខ្ញុំបដូរសំឡេងចារៀងកងួរបន្តិចដោយសារតែនាងខ្ញុំដើរទៅហាត់ប្រាណចាថ្ងៃនេះគឺអត់បានពាក់ម៉ាស់ទេចាអញ្ចឹងត្រូវជាមួយនឹងលំអងផ្កាហើយមានខ្យល់បក់ខ្លាំងដែរថ្ងៃនេះបងប្អូនចាក៏ចាប់ផ្ដើមដូចជាចង់ផ្ដាសាយចាចានិយាយទៅអាការៈដែលយើងអាឡែស៊ីឬក៏គេហៅថាប្រតិកម្មជាមួយនឹងលំអងផ្កាស្រល់ចាគឺតឹងបំពង់កចានិយាយទៅដកដង្ហើមអត់ចង់រួចដែរបងប្អូនចាមានអារម្មណ៍ថាតឹងទ្រូងតែម្ដងចានេះម៉ោង5ជាងហើយយើងឃើញមានសិស្សសាលាគាត់ដើរចុះឡើងហើយគាត់ជិះកង់ចេញពីរៀនណាបងប្អូនចានេះដើរបណ្ដាយើងមើលស្រទាប់ផ្កាសាគុរ៉ារុះរយចុះមកបងប្អូនចាបើសិនជាមានគ្នា2នាក់បងប្អូនដើរកាន់ដៃគ្នាអូយកាន់តែរ៉ូមែនទិកចារដូវផ្ការីកអញ្ចេះនៅប្រទេសជប៉ុនចាកន្លែងណាក៏ដូចកន្លែងណាដែរបងប្អូនឃើញផ្ការីកគ្រប់កន្លែងតែម្ដងចាបើនិយាយអំពីកន្លែងដើរលេងមើលផ្កាចាសម្បូរខ្លាំងណាស់គឺថាក្នុងមួយរដូវហ្នឹងគឺយើងដើរអត់សពកន្លែងទេចាអញ្ចឹងហើយឆ្នាំនេះយើងមកមើលកន្លែងហ្នឹងចាឆ្នាំក្រោយយើងទៅមើលកន្លែងផ្សេងទៀតចាឥឡូវនេះខ្ញុំបានដើរឆ្លងថ្នល់ចាដើរមកខាងនេះវិញម្ដងហើយយើងសំដៅទៅផ្សារបងប្អូនចានៅចុងផ្លូវខាងនោះគឺមានផ្សារទំនើបគេមួយចាយើងទៅទិញអីវ៉ាន់ចាទិញម្ហូបអាហារផ្សេងចាបន្ទាប់មកយើងក៏ត្រឡប់ទៅផ្ទះវិញណាបងប្អូនចានេះខ្ញុំចង់បង្ហាញបន្តិចអំពីវិធីញ៉ាំជ្រក់ផ្កាសាគុរ៉ានេះចាគឺយើងញ៉ាំជាមួយនឹងត្រីចៀនថ្ងៃនេះគឺនាងខ្ញុំមានត្រីសាម៉ុនយើងយកទៅដាក់ចៀនជាមួយនឹងប៊ឺបន្តិចចាដាក់ rosemary ឲ្យមានក្លិនឈ្ងុយជាមួយនឹងខ្ទឹមលីងហើយយើងរោយអំបិលបន្តិចទៅណាបងប្អូនហើយយើងរោយម្រេចបន្តិចមកចាបងប្អូនតាមពិតទៅត្រីនេះគឺវែងចាមកប្រទះធំហើយមានស្បែកនៅខាងក្រោមអញ្ចឹងហើយយើងក៏ចៀនវាឲ្យក្រៀមមួយចំហៀងចាចាំយើងត្រឡប់មកវិញចាប្រភេទត្រីសាម៉ុននេះគឺយើងអត់ញ៉ាំឆៅទេគឺយើងយកមកចៀនចេះចាមើលទៅទំនងឆ្ងាញ់ទេបងប្អូនចាបន្ទាប់ពីចៀនរួចរាល់គឺយើងចាប់ដើមមកតុបតែងលម្អបន្តិចជាមួយនឹងជ្រក់ផ្កាសាគុរ៉ារបស់យើងចានិយាយទៅយើងញ៉ាំផ្ទាប់បងប្អូនចាចំណែកឯរសជាតិគឺរៀងជូរប្រៃចាតាមពិតទៅជ្រក់ផ្កាសាគុរ៉ាដែលនេះខ្ញុំយកមកញ៉ាំថ្ងៃនេះចាគឺយើងបានទិញមកពីផ្សារបងប្អូនគឺជ្រក់របស់យើងអត់ទាន់រួចរាល់ទេរងចាំមួយសប្តាហ៍បានញ៉ាំចាមុខម្ហូបថ្ងៃនេះគឺនាងខ្ញុំញ៉ាំបែបខ្មែរគឺនាងខ្ញុំធ្វើជាទឹកត្រីកោះកុងចាប៉ុន្តែនាងខ្ញុំអត់ប្រើទឹកត្រីទេបងប្អូនគឺប្រើម្សៅត្រីជំនួសឲ្យប៊ីចេងហើយជំនួសឲ្យទឹកត្រីដែរចាប៉ុណ្ណេះជាការស្រេចទេបងប្អូនទំនងមែនតែនប៉ុន្តែយើងអត់បានភ្លក់បង្ហាញជូនបងប្អូនទេថ្ងៃនេះគឺបង្ហាញតែមុខម្ហូបដែលនាងខ្ញុំធ្វើហើយចាដាក់ជាមួយនឹងខ្ទឹមបារាំងស្រស់អូនិយាយពីថាផ្អែមជាតិឆ្ងាញ់មែនទែនណាចាឥឡូវនេះវីដេអូរបស់នាងខ្ញុំដល់ទីបញ្ចប់ហើយចាសូមអរគុណបងប្អូនសម្រាប់ការគាំទ្រក៏ដូចជា comment ល្អចាបើសិនជាចូលចិត្តវីដេអូរបស់នាងខ្ញុំសូមកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងណាចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ